បាទនេះគឺជាជីអង្កាមដែលយើងបានដាំក្នុងរយៈពេលបាទ2សប្តាហ៍ថា14ថ្ងៃចុះបាទគឺដុះល្អមែនទែនបាទហើយថ្ងៃនេះខ្ញុំចង់មកអឺជម្រាបជូនពុកម៉ែបងប្អូនដែលចូលចិត្តវិស័យកសិកម្មណាបាទដែលអ្នកចង់ដាំជីអង្កាមហើយដាំអត់ដុះល្អសោះមិនដឹងជាមូលហេតុអីចឹងណាបាទអញ្ចឹងងាយងាយទេពុកម៉ែបងប្អូនបាទអឺទី1ពុកម៉ែបងប្អូនចាំបាច់ត្រូវមានផើងដែលដាក់ដីដីហ្នឹងគឺប្រភេទដីដែលយើងដាំដំណាំរួចម្ដងហើយបានយកមកដាំបានល្អបើសិនជាដីថ្មីថ្មោងទេដែលយើងទឹមជីកកកាយមកពីណាថ្មីថ្មោងទេអាហ្នឹងគឺអត់ទៅជាល្អប្រហែលទេហើយបើសិនជាពុកម៉ែបងប្អូនចង់បានល្អតែម្ដងដីថ្មីថ្មោងគឺពុកម៉ែបងប្អូនចាំបាច់ត្រូវយកដីដែលកន្លែងដុតសម្រាមអាដីដែលដីឡឡខ្ជុងអីអេមកបាទអាដីដែលគេដើរកន្លែងដុតសម្រាមណាបាទឬក៏មានឡខ្ជុងដីដុតឡហ្នឹងគឺយើងយកមកដាំភ្លាមភ្លាមគឺអត់បញ្ហាទេតែបើសិនណាបងពុកម៉ែបងប្អូនអត់មានដីកន្លែងដុតសម្រាមឬកន្លែងដីឡខ្ជុងទេពុកម៉ែបងប្អូនចាំបាច់ត្រូវប្រើប្រាស់ដីដែលយើងធ្លាប់ដាំដំណាំជីខ្ទឹមតកូនអីម្ដងហើយយើងយកដីនឹងមកដាំគឺល្អមែនទែនសម្រាប់ដំណាំជីអង្កាមហ្នឹងបាទអាហ្នឹងជាបទពិសោធន៍ពុកម៉ែបងប្អូនបាទអញ្ចឹងបន្ទាប់ពីយើងជ្រើសរើសដីនឹងរួចហើយជំហានបន្ទាប់ពុកម៉ែបងប្អូនចាំបាច់ត្រូវស្រោចទឹកលើដីដែលយើងដាក់ក្នុងផើងហ្នឹងទុកហាថ្ងៃមួយថ្ងៃចោលទៅបាទមួយថ្ងៃចោលណាឬក៏ដំណាំដែលយើងដាំហើយយើងដកភ្លាមភ្លាមយើងអាចដាំក្នុងថ្ងៃតែមួយហ្នឹងក៏អត់បញ្ហាដែរតែបើចំពោះដីយើងកើបមកពីកន្លែងផ្សេងផ្សេងចាំបាច់ត្រូវស្រោចទឹកទុករយៈពេលមួយថ្ងៃហើយចាំស្អែកចាំដាំបាទតែបើសិនថាដីដែលដាំដំណាំធ្លាប់ដាំដំណាំផ្សេងផ្សេងមិនថាខ្ទឹមមិនថាម្ទេសមិនថាអីដីដែលធ្លាប់ដាំដំណាំក្នុងផើងរួចម្ដងហើយផើងហ្នឹងគឺយើងអាចយកមកប្រើប្រាស់បានអញ្ចឹងបន្ទាប់មកទៀតគឺពុកម៉ែបងប្អូនចាំបាច់ត្រូវមានដើមនេះដើមជីអង្កាមយើងហ្នឹង2 3សរសៃមករបៀបដាំពុកម៉ែបងប្អូនមិនបាច់យកមកដោតទេណាពុកម៉ែបងប្អូននេះអត់មានកាត់អញ្ចឹងយកមកដោតទេណាពុកម៉ែបងប្អូនចាំយកឲ្យវែងមកហើយយើងដាក់ផ្ដេកដើមចេះបាទដាក់ផ្ដេកដើមអញ្ចឹងទៅលុបដីហើយចំពោះអាកនេះយើងត្រូវឲ្យវាកងក់ឡើងលើចេះបាទហើយកន្លែងមេឃហ្នឹងវាមានកូនកូនផ្សេងផ្សេងទៀតណាបាទដាក់ផ្ដេកតែពីរបីដើមទៅស្រោចទឹកបាទស្រោចទឹកទុកទៅគឺជាការស្រេចហើយហើយចំពោះការទុកដាក់ពុកម៉ែបងប្អូនចាំបាច់ត្រូវទុកបើសិនជាថ្ងៃក្តៅនេះខែខែប្រាំងអញ្ចឹងណាពុកម៉ែបងប្អូនចាំបាច់ត្រូវទុកក្នុងម្លប់ដែលមានពន្លឺចូលរយៈពេល3ថ្ងៃមកចាំក្រោយពេលវារឹងដើមតិចហើយពុកម៉ែបងប្អូនលើកឲ្យត្រូវថ្ងៃទៅគឺល្អហើយបាទអាហ្នឹងអញ្ចឹងណាបាទហើយការស្រោចទឹកគឺពុកម៉ែបងប្អូនស្រោចតែម្ដងបានហើយគឺពេលព្រឹកបាទពេលព្រឹកហ្នឹងស្រោចពីលើហ្នឹងមកហើយបើសិនជាយើងដាំជាថ្នាលវែងវែងការស្រោចទឹកទយោអាទយោទឹកធ្លាក់ធំធំគេអត់ឲ្យស្រោចទេកាលណាស្រោចវាគៀបលើគ្នាទេវាអាលួយវាអាលួយណាបាទបើសិនជាពុកម៉ែបងប្អូនដាំវែងជាទីថ្នាលវែងវែងតែបើសិនជាពុកម៉ែបងប្អូនដាំក៏លក្ខណៈផើងធម្មតាតូចតូចមុំទេយើងអាចស្រោចបាទពីគល់មិនបាច់ស្រោចឲ្យចំចុងស្លឹកទេបើសិនពុកម៉ែចង់ចុងស្លឹកក៏វាសាចវាបែកទឹកល្អណាបាទកាលណាទឹកធ្លាក់ធំធំពេកទៅវាធ្វើឲ្យស្លឹកហ្នឹងវាគៀបគ្នាចេះវាអាចលលួយដុបដុំវាឆ្អៀតណាបាទអាហ្នឹងអញ្ចឹងហើយចំពោះជីចំពោះជីពុកម៉ែបងប្អូនដាក់លាមកមាន់បាទលាមកមាន់ត្រាំទឹកក៏បានឬរោយតាមហ្នឹងទៅគឺជាការស្រេចហើយអត់មានចាំបាច់ដាក់អឺជីគីមីអីទេបាទគឺយើងប្រើប្រាស់លាមកគោក៏បានលាមកមាន់ក៏បានលាមកសត្វតាពីអៀងតាពីអណៈអីផ្សេងផ្សេងគឺឲ្យតែលាមកគឺដាក់បានទាំងអស់បាទអាហ្នឹងគឺងាយស្រួលមែនតើប៉ុន្តែមានវិធីមួយទៀតដែលពុកម៉ែបងប្អូនអាចនឹងស្វែងយល់បានបាទខ្ញុំធ្លាប់ធ្វើដែរគឺប៊ីចេងប៊ីចេងអញ្ចឹងណាបាទអានោះអត់មានប៉ះពាល់សុខភាពអីចឹងទេបាទបើសិនចង់ឲ្យស្លឹកនឹងវាលូតលាស់ធំធំល្អខៀវល្ងិតពុកម៉ែបងប្អូនចាំបាច់លាយប៊ីចេងជាមួយនឹងពងទាក៏បានពងមាន់ក៏បានដាក់ប៊ីចេងមួយស្លាបព្រាបាយទៅពងមាន់មួយគ្រាប់ទៅលាយជាមួយទឹក5លីត្របាទលាយឲ្យបាញ់ទៅបាទហើយបើសិនជាសល់យើងអាចទុកបានរយៈពេល3ថ្ងៃពុកម៉ែបងប្អូនបាទបើលើសហ្នឹងយើងអត់បាច់ចាំស្រោចទេអាចនឹងប៉ះពាល់គេហៅថាវាមេវាកាច់ខ្លាំងអាចប៉ះពាល់មិនប៉ះពាល់សុខភាពទេប៉ះពាល់អ្នកស្លឹកវាលួយវាទៅវាជីវាខ្លាំងបាទអញ្ចឹងយើងលាយភ្លាមយើងបាញ់ភ្លាមទៅស្រោចលើដីខ្លះខ្លះអញ្ចឹងណាបាទអញ្ចឹងគឺជាការស្រេចអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនអាចអនុវត្តទៅបានក្នុងការដាំជីអង្កាមនេះហើយសង្ឃឹមថាវីដេអូមួយនេះគឺជាចំណេះដឹងមួយសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់ដាំជីអង្កាមគាត់ដាក់ក្នុងអាហារក្នុងអីអានេះល្អជីអង្កាមបាទហើយមើលស្លឹកបងប្អូនបាទបាទមើលស្លឹកល្អមែនតើបងប្អូនអើយនេះ ល្អណាស់ខៀវល្ងឹតឈ្ងុយណាស់ពុកម៉ែបងប្អូនអើយនេះអញ្ចឹងអ្នកស្រឡាញ់កសិកម្មក៏ឃើញវីដេអូកសិកម្មគាត់សប្បាយរីករាយគាត់ចង់ដាំក្បែរក្បែរផ្ទះគាត់ចុះភាសាពីច្រើនគឺអឺមនុស្សវ័យចំវ័យចំណាស់អាយុ30លើសអាហ្នឹងគាត់ចូលចិត្តកសិកម្មហើយដល់ក្មេងៗភាគតិចដែលគាត់ចូលចិត្តវិស័យកសិកម្មព្រោះហៅថាគាត់ដងពីកំណើតណាបាទតែគាត់ស្រឡាញ់វិស័យហ្នឹងគាត់ចង់ធ្វើជាអាជីវកម្មជីវករឬក៏ជាកសិដ្ឋានធំធំអីគាត់ចូលចិត្តកសិកម្មបែបហ្នឹងម្យ៉ាងទៀតគឺអ្នកស្រឡាញ់សុខភាពក៏គាត់ចូលចិត្តការដាំដុះក្បែរផ្ទះដែរបាទអញ្ចឹងអរគុណច្រើនបាទជម្រាបលាជួបគ្នាវីដេអូក្រោយ។